ពពួកនៃមនុស្សទាំងឡាយតាំងពីកើតមកភ្លាមរហូតដល់បើសិនជាមនុស្សនឹងមានអាយុចំនួនមរយឆ្នាំគឺទេវតាបឋមវិលានេះគឺអាចថែប្រសាមនុស្សចំនួនសាមសិបបីឆ្នាំឈ្មោះហៅថាទេវតាបឋមវិលាទេវតាបឋមវិលានេះ អស់លោកអ្នកជាពុទ្ធបរិស័ទនិងមហាបរិស័ទទាំងឡាយបើសិនជាតើតឃើញទៅប្រហែលជាឆ្ងល់ថាចុះហេតុអីរូបសំណាកទេវតាបឋមវិលានេះមិនមែនដូចជារូបសំណាកនៃព្រះសម្មាសម្ពុទ្ធចឹង